សូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗនៅតាមបណ្ដាញសង្គមយូធូបជាទីមេត្រីចា៎នៅខណៈពេលនេះផងដែរខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលពាក់ព័ន្ធជាមួយនឹងលោកស្រីត្រីដាណាមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់បានស្ដាប់និងទស្សនាកំសាន្តបន្តទៀត អត្តបទនេះគឺមានចំណងជើងថាលោកយាយគាត់រំភើបឡើងស្រកទឹកភ្នែកពេលឃើញលោកស្រីត្រីដាណានិងស្វាមីចុះចែកស្បៀងជូនដល់ពួកគាត់នៅថ្ងៃនេះលោកស្រីត្រីដាណានិងស្វាមីបានបន្តសកម្មភាពចែកស្បៀងជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយចំនួនទឹកភ្លៀងមកទល់នឹងពេលនេះលោកស្រីត្រីដាណានិងស្វាមីបានចំណាយថវិកា ពេលវេលាអស់ពីកម្លាំងកាយចិត្តរបស់លោកទាំងពីរនៅក្នុងការចោះជួយដល់បងប្អូនដែលរងគ្រោះដោយចំនួនទឹកភ្លៀងនេះជាក់ស្ដែងនៅក្នុងបណ្ដាញសង្គម Facebook របស់លោកស្រីត្រីដាណាក៏បានបង្ហោះសារថាព្រឹកនេះនាងខ្ញុំបានចែកអំណោយជូនបងប្អូននៅស្រុកថ្មគោលខេត្តបាត់ដំបង 1200 គ្រួសារជូនអំណោយកងកម្លាំង 50 នាក់និងចែកជូន អ្នករងគ្រោះដោយផ្ទាល់នៅតាមផ្ទះកំពង់លិចទឹក 50 គ្រួសារទៀតអំណោយមានមី 1 កែទឹកស៊ីអ៊ីវ 1 យួរត្រីខ 1 យួរអង្ករ 1 បាវចាស់ 20 គីឡូក្រាមថវិកា 50,000 រៀលក្នុង 1 គ្រួសារសរុបអំណោយចាស់ 47,710 ដុល្លារចាស់ដើម្បី ការពារសុវត្ថិភាពខ្ញុំបានជូនអាវពងមួយរយអាវជូនដល់បងប្អូននៅក្នុងភូមិនិងកងកម្លាំងដើម្បីត្រៀមជួយប្រជាពលរដ្ឋអរគុណអាជ្ញាធរយុវជននិងកងកម្លាំងធំដែលបានជួយចាប្រជាពលរដ្ឋរងគ្រោះទាំងអស់គ្នាថ្ងៃទី 25 ខែ10 2020 ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពាក់ព័ន្ធជាមួយនឹងលោកស្រីត្រីដាណាចាគាត់បានចុះចែកអំណោយនៅឯខេត្តចាបាត់ដំបងមានចំនួន100ចាស់សំទោសមានចំនួន1200គ្រួសារផងដែរដោយជូនអំណោយចាកងកម្លាំង50នាក់និងចែកជូនអ្នករងគ្រោះដោយផ្ទាល់នៅតាមផ្ទះកំពង់លិចទឹកចំនួន50គ្រួសារទៀត ចាសសម្រាប់អត្ថបទនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងក៏សូមអរគុណរាល់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមប្រិយមិត្តជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសក៏សូមអរគុណសូមគោរពលា